នគរបាលខេត្តព្រៃវែងបញ្ចប់បេសកកម្មដោយជោគជ័យក្នុងការការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋក្នុងព្រឹត្តិការណ៍សង្គ្រាមព្រៃវែងឆ្នាំ2024រយៈពេល5ថ្ងៃនៃព្រឹត្តិការណ៍សង្គ្រាមព្រៃវែងឆ្នាំ2024ចាប់ពីថ្ងៃទី12ដល់ថ្ងៃទី16ខែមេសាឆ្នាំ2024នគរបាលខេត្តព្រៃវែងបានការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនថ្នាក់ដឹកនាំនិងបងប្អូនប្រជាពលរដ្ឋទាំងយប់ទាំងថ្ងៃដែលមកលេងកំសាន្តក្នុងព្រឹត្តិការណ៍សង្គ្រាមព្រៃវែងឆ្នាំ2024បានយ៉ាងល្អប្រសើរក្រោមបរិយាកាសសប្បាយរីករាយកក់ក្ដៅជ្រាលជ្រៅបំផុតព្រមជាមួយគ្នានោះដែរលោកឧត្តមសេនីយ៍តូឈឿនប៊ុនឆនស្នងការនៃស្នងការរដ្ឋាភិបាលខេត្តព្រៃវែងបានដាក់ពង្រាយកម្លាំងនគរបាលព្រមទាំងកម្លាំងប្រជាការពារនៅតាមគោលដៅសំខាន់ៗគ្រប់ច្រកល្ហកដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនថ្នាក់ដឹកនាំបងប្អូនប្រជាពលរដ្ឋខេត្តព្រៃវែងភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលអញ្ជើញមកលេងកំសាន្តក្នុងព្រឹត្តិការណ៍សង្គ្រាមព្រៃវែងឆ្នាំ2024នេះសូមជម្រាបថាដើម្បីធានាឲ្យបាននូវសន្តិសុខសណ្ដាប់ធ្នាប់ក្នុងព្រឹត្តិការណ៍សង្គ្រាមព្រៃវែងឆ្នាំ2024ប្រកបដោយភាពសប្បាយរីករាយស្នាមញញឹមសំឡេងហ៊ោកញ្ជ្រៀវនគរបាលខេត្តព្រៃវែងពិសេសកម្លាំងអន្តរាគមនិងកម្លាំងប្រជាការពារបានវឹកហាត់ធ្វើការលត់ដំកាយសម្បទាយ៉ាងសស្រាក់សស្រាំវឹកហាត់យុទ្ធវិធីការប្រើប្រាស់អាវុធនិងប្រឆាំងបាតុកម្មទោះស្ថិតក្រោមកម្ដៅថ្ងៃខ្លាំងយ៉ាងណាក៏ដោយគ្រប់យ៉ាងគឺដើម្បីខេត្តព្រៃវែងក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានាឬស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតប្រទេសអូតំណែងក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ